ក្រសួងធនធានទឹកនិងឧតុនិយមបានជូនដំណឹងដល់ប្រជាពលរដ្ឋត្រូវប្រុងប្រយ័ត្នបាតុភូតគ្រោះធម្មជាតិក្នុងពេលដែលការព្យាករណ៍បានបង្ហាញថាក្នុងមួយសប្តាហ៍ទៅមុខទៀតនេះកម្ពុជានឹងរងឥទ្ធិពលសម្ពាធសកម្មមួយសម្ពាធនេះធ្វើដំណើរមកពីសមុទ្រចិនខាងត្បូងនិងរំកិលចូលមកតំបន់ព្រំប្រទល់កម្ពុជាឡាវរួចបន្តដំណើរពីខាងកើតមកទិសខាងលិចស្របជួរភ្នំដងរែកយោងតាមការព្យាករណ៍រវាងពីថ្ងៃទី26ដល់ថ្ងៃទី28ខែកញ្ញាឆ្នាំ2023ដំណើរនៃសម្ពាធទាបសកម្មនេះនឹងបង្កឲ្យតំបន់ខ្ពង់រាបភាគឦសានខ្ពង់រាបភាគខាងជើងនិងតំបន់ទំនាបកណ្ដាលភាគពាយ័ព្យអាចនឹងមានភ្លៀងធ្លាក់ពីបង្កទៅច្រើនចំណែកនៅក្នុងតំបន់មាត់សមុទ្រនៅវិញរវាងពីថ្ងៃទី27រហូតដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2023អាចមានភ្លៀងធ្លាក់ពីបង្កទៅច្រើនលាយឡំជាមួយនឹងខ្យល់កន្ត្រាក់ជាកតដាល់បានបញ្ជាក់ថានៅលើផ្ទៃសមុទ្រមានខ្យល់បោកបក់ខ្លាំងនិងរលកខ្ពស់ខ្ពស់ក្រសួងធនធានទឹកនិងអូតូនិយមបានអំពាវនាវដល់ពលរដ្ឋនិងប្រជាជនសមុទ្រនិងអ្នកធ្វើដំណើរតាមសមុទ្រទាំងអស់ត្រូវបង្កើនការប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសវាងនូវគ្រោះថ្នាក់ផ្សេងៗដែលអាចកើតឡើងជាយថាហេតុ